រឿងអនរតកិច្ចបងរិតតាតាមភាគទី23អាយប្រពន្ធខ្ញុំមកអេនឌីសអេនជេរ៉ូមិនចាប់អារម្មណ៍ប៉ាឡូទេនៅពេលនេះគេចាប់អារម្មណ៍តែប្រពន្ធរបស់គេដែលនៅក្នុងរង្វង់ដៃរបស់អេនឌីសប៉ុណ្ណោះហឹងហាញឬអេនឌីសញញឹមចាំអត់ខ្ញុំសូមធ្វើតេស្តធ្វើដៃជាមួយឯងម្ដងចាំមិនតែអេនជេរ៉ូចង់ដឹងថាអ្នកណាចាញ់អ្នកណាឈ្នះក្រែងលើបើឯងចាញ់ខ្ញុំនឹងបានត្រឹបអើជើប្រពន្ធឯងអេនឌីសលើកជាចាំប្រាប់ដល់កាបែបបួយលោកខ្ញុំវាក់បាត់ប្រឹងទេដៃដែលត្រូវចង់នឹងកំណត់ចេញពីការចាប់របស់អេនឌីសតែគេមិនព្រមថែមទឹកថាបដៃរបស់នាងធ្វើឲ្យភ្នែករបស់អេនជេរ៉ូឆាប់ឆេះដោយភ្លើងនិងខំថ្មិញក្រក្រត់អេនឌីសលើប្រពន្ធអញហើយមកវិញគ្នាអេនជេរ៉ូដើរទៅជិតមុននឹងទាញវាក់បាត់ចេញពីដៃរបស់អេនឌីសដែរអ្នកម្ខាងទៀតក៏ព្រមលែងតាមសម្រួលពេលនេះអង្គរជោមកឡើងប៉ាត់ពេញបន្ទប់រួមទាំងអង្គររបស់អេនជេរ៉ូដែរចំណែកអេម៉ាក៏មានអាការៈមួម៉ៅកន្ទុកកន្ទិញពេលប្រុសពីរនាក់នោះធ្វើដោយវាគ្នាដណ្ដើមស្រីអីចឹងបាទអេនជេរ៉ូទាញវាក់បាត់មកអាប់ណាត់ដៃមុននៅស្រ័យចំណងកដៃឲ្យយ៉ាងលឿននឹងថ្នមថ្នមកែងអាលកដៃដាច់ក្រហមនឹងដោះអាចប្រសិទ្ធដណ្ដប់ឲ្យមុននឹងថតថ្ងាសរបស់នាងមួយខ្សឺតកុំខ្លាចបងកុំតែមានរឿងជួយគេយ៉ាងទៅផ្ទះវិញតែនាងក្របងប្រាប់អ្នកកំឡោះដល់ការព្រួយបារម្ភនាងខ្លាចថាអេនជេរ៉ូមានរបួសហើយក៏មិនដឹងថាអេនឌីសលេស្និតណាស់ដែរបារម្ភពីប្តីឬកុំខ្លាចដឹងតែថាប្តីខ្លួនឯងពូកែសុំកម្លាំងចិត្តបន្តិចអេនជេរ៉ូសម្លឹងភ្នែកស្រស់ស្ទុនរបស់អ្នកនៅក្នុងរង្វង់ដៃត្រឹមបានប្រពន្ធមកអោបវិញគេក៏សប្បាយចិត្តណាស់ទៅហើយមិនថាមានអ្វីកើតឡើងក៏គេទទួលយកបានមុននឹងលោមុខទៅចិត្តប្រាប់ដល់សម្ដីផ្អែមល្ហែមមញាក់មញាក់ឲ្យលឺតែពីអ្នកបារម្ភអូនបារម្ភពីបងនាងក្រមុំរហ័សប្រាប់ដល់ការព្រួយបារម្ភទៅជាចិត្តយកនេះទៅវិញចាំសួរទៀតទៅឈរនៅខាងក្រៅសិនទៅអាឡាន់ជាអូវរីមើលថែអ្នកស្រីផងអេនជេរ៉ូថាបបោមាត់ទុនល្មើយរបស់នាងក្រមុំមកសើមុននឹងរញរៀងទៅស្ដាងឲ្យទៅនៅក្រៅខ្នងដោយឲ្យកូនចៅទាំងពីរអមចំណាយ5នាក់ទៀតចាំការពារពីក្រោយសុំបែបមួយទល់មួយអេនជេរ៉ូអេនឌីសញញឹមចង់មកដល់ការជួយចិត្តពេលដែលឃើញអាកប្បកិរិយាប្រកបពីជារបស់អេនជេរ៉ូគេដោះអាវបោះចោលបង្អួតសាច់ដុំហាប់ណែនបែបមនុស្សហាត់ប្រានរៀងរាល់ថ្ងៃអេនជេរ៉ូឃើញបាត់នោះហើយក៏ដោះអាចដូចគ្នារួមទាំងអាក្រោះការពារក្របដែរសល់តែខោជើងវែងរូបរាងរបស់ពួកគេស្រៀងគ្នាសង់តែមិនខុសគ្នាប៉ុន្មានអង្គរៈទាំងសងខាងក៏នាំគ្នាស្រែកហោហាក់ដូចបានមើលការប្រដាពិសេសយ៉ាងអញ្ចឹងប៉ុន្តែវ៉ាងបតមិនហូរជាមួយនាងខ្លាចអេនជេរ៉ូផ្លាត់ស្នៀតចាញ់ដៃអេនឌីសមិនបាច់បារម្ភទេរាជស្រីអាឡាន់ប្រាប់ឲ្យវ៉ាងបតអបារម្ភព្រោះនាងមិនដឹងថាអេនជេរ៉ូចេះសិល្បៈការពារខ្លួនច្រើនប្រភេទទាំងប្រដាតែខ្វាត់ដូខេនដូបាញ់កំភ្លើងប្រើកាបិតខ្លីវែងនិងសិល្បៈការពារខ្លួនបែបប្រកាកត្រកករបស់អេនជេរ៉ូជាដិតម៉ាហ្វៀនៅជាតកោសម្រាញ់មិនអាចប្រមាថបានមានតែអ្នកចូលចិត្តនិងអ្នកស្អប់ទើបត្រូវមានអង្គរៈតាមការពាររហូតអេនជេរ៉ូធ្លាប់សាកល្បងធ្វើដៃជាមួយប្អូនប្អូនធានាថាមិនចាញ់អ្នកណាចូលមកអេនឌីសអេនជេរ៉ូឲ្យសញ្ញាផ្ចាញ់ផ្ចាតអេនឌីសដែលត្រៀមខ្លួនរួចរាល់ដូចគ្នាហើយពួកគេក៏ល្បងធ្វើដៃគ្នាក្រំសម្លេងស្រែកហោរបស់កូនចៅទៅសងខាងខណៈដែលអេម៉ាជ្រួលដកដង្ហើមសឹងតែមិនពេញពោះផ្លាក់អេនជេរ៉ូដើរចាំឆ្អឹងចំណីរបស់អេនឌីសមួយដៃធ្វើឲ្យអ្នកខានោះចុកតែអាចទប់ជំហរបានហើយក៏តាត់ចាំផ្លូវរបស់អេនជេរ៉ូមួយជើងវិញធ្វើឲ្យអ្នកកំដោះជ្រមិលទៅម្ខាងជាកាក់ឲ្យអេនឌីសដើរចាំថ្ពាល់ឲ្យបែរមុខទៅម្ខាងសំណាងមិនត្រូវខ្លាំងគ្រាន់តែចាញ់ឈាមតាមចំហតិចៗប៉ុណ្ណោះកណ្ដាប់ដៃធ្ងន់ប្រកាសបានអេនជេរ៉ូលើកដៃជូតឈាមដែលហូរតាមចំហព្រមទាំងញញឹមដាក់អេនឌីសមុននឹងហក់សម្ដៅតែអេនឌីសវាបានប៉ុន្តែកណ្ដាប់ដៃឆ្វេងដាក់តាមមកនោះអេនឌីសវាមិនទាន់ធ្វើឲ្យត្រូវថ្ពាល់នឹងត្រជាចាំចាំធ្វើឲ្យបាយអំពិលអំពេចស្នាមចាំក្រហមក៏បង្ហាញឲ្យឃើញភ្លាមពេលនេះខ្លួនប្រាណរបស់ពួកគេចោកទៅដល់ញើសតាមទ្រង់កភើតផតប្រដកដង្ហាប់ដង្ហក់នោះឯងអេនឌីសប្រុសឈាមចាញ់ពីមាត់ហើយលើកដៃចាប់ចង្កាតិចតិចមុខក៏គូឲ្យខ្លាចគេក៏វិក្កាបឲ្យបាត់វិល
ពង្រឹងចំហបន្តហើយក៏ស្ទុះទៅរកអេនជីរ៉ូប្រលែងកដាប់ដៃញាប់ស្អេកសម្ដៅពោះរឹងមាំដែលហាប់ណែនទៅដល់សាច់ដុំរហូតដល់អេនជីរ៉ូត្រូវដកថយទៅពង្រឹងចំហមុននឹងវាយបកមកវិញចំឆ្អឹងជំនីលើកនេះអេនឌៀសស្រាញ់លុតជង្គង់តែម្ដងប៉ុន្តែអេនជីរ៉ូមិនតាមទៅដាក់ថែមបណ្ដាយឲ្យអេនឌៀសងើបឈរយឺតយឺតមុខនឹងដងខ្លួនរបស់ពួកគេក្រហមងៀងអេនជីរ៉ូត្រូវថ្ពាល់ហើមខ្លួនប្រាំងក្រហមសិតតែស្នាមដាល់និងស្នាមទាត់ចំណែកអិនឌៀសគេមាត់បាយថ្ពាល់ហើមដងខ្លួនមានស្នាមចំក្រហមដូចគ្នាចំណែកដងហើមក៏ដកដង្ហក់ព្រោះថាហត់នឿយនោះឯងតែចង់ស៊ឺទៀតទេអិនឌៀសទៅរួចឬអត់អិនជ្រៅស៊ូណានឹងផ្ចាំផ្ចាក់អិនឌៀសម្ដងទៀតមុខក៏ចាប់ស្ពឹកនិងឈឺខ្ទឹកខ្ទោកត្រង់ពោះនឹងឆ្អឹងជំនីទៅរួចចូលមកអិនឌៀសញញឹមពេបមាត់ញញឹមមុននឹងបក់ដៃហៅឲ្យអិនជ្រៅចូលទៅរកអញ្ចឹងដល់សម្ដៅហៅក៏បាញ់ក៏ដាប់ដៃញាប់ស្អេកធ្វើឲ្យអេនឌីសឈឺចុកបក់ក៏ដាប់ដៃមកវិញមិនតាន់សម្ដីស្រែកហោរបស់អង្គរៈក៏បន្លឺឡើងមុននឹងអេនឌីសដួលស្បាបដកដង្ហាប់ដង្ហក់មុននឹងប្រើដៃមកខាងចិត្តអិតអេនជ្រូក៏ដកថយដើម្បីឲ្យអេនឌីសបានងើបឈរបានហើយបានហើយលៃអិនបានហើយបាក់បតស្រាយប្រាប់ព្រោះអាណិតបរោះទាំងពីរនាងមិនធ្លាប់ឃើញការប្រយុទ្ធគ្នាអីបែបនេះសម្លេងកដាប់ដៃខ្ទប់នឹងសាច់ខ្ទួត្រជាធ្វើឲ្យនាងលើកដៃខ្ទប់មាត់ទប់សម្លេងស្រាយស្រាវជំនួសខ្លួនប្រាណញើទៅត្រឹកដល់ការភ័យខ្លាចកាន់តែឃើញអេនជីរ៉ូត្រូវដាល់ឡើងចេញឈាមនាងក៏មិនស្រួលចិត្តអេម៉ាក៏ជ្រួលឡើងរមូលពោះទៅហើយរងចាំមើលថាអ្នកណាខ្សោយកម្លាំងមុនប៉ុន្តែពីនេះខ្លាំងដូចគ្នាគ្មានអ្នកណាអន់ជាងអ្នកណាឯងខ្លាំងណាស់អេនជ្រូខ្ញុំព្រមចាញ់អេនឌៀសជាអ្នកព្រមចោះចាញ់ព្រោះដឹងខ្លួនថាស៊ូនឹងកម្លាំងរបស់អេនជ្រូមិនបានគេដកដង្ហាប់ដង្ហក់មុខក្រហមងៀងលើកដៃទាំងពីរដាក់ទៅស្មាទៅអេនជ្រូញញឹមចង់មាត់មុននឹងដើរទៅអោបគ្នាហើយលើកដៃទះស្មាអេនឌៀសខ្លាំងខ្លាំងដោយនិយាយប្រយោគដែលធ្វើឲ្យគ្រប់គ្នានៅក្នុងបន្ទប់សាឡាងកាំងអរគុណអបអរប្រុសអាយមិនធ្លាប់ផ្លាស់ប្ដូរសោះនៅត្រឹងមកដដែលអេនជ្រូថយចាញ់ព្រមទាំងលើកកណ្ដាប់ដៃស្ដាំដាក់ឲ្យអេនឌៀសដាល់តិចតិចព្រមទាំងញញឹមពើព្រីបាទបងប្រុសឯងក៏ធន់មិនផ្លាស់ប្ដូរដែរខ្ញុំមិនធ្លាប់ប្ដូរអាចបានមិនដល់ណាសោះប្រពន្ធឯងគឺឲ្យស្រឡាញ់ខ្ញុំគ្រាន់តែថាប់មាត់និងថាប់ដៃមួយខ្សឺតឯងប្រហែលមិនថាអីទេមិនទេអេនឌៀសដាល់កណ្ដាប់ដៃរបស់អេនជ្រូតិចតិចមុននឹងញញឹមពើព្រីហើយអស់សំណាច់ហឹហឹនៅដើមកអេនឌៀសនៅតែមិនឈប់បែកបួយឲ្យអេនជ្រូប្រច័ណ្ឌមុននឹងងាកទៅវាចាប់ដាក់វាំងបត់ដែលនៅតែឈូសឡាំងកាំងបើផ្លែធំធំនៅក្រៅខ្នងអេនជ្រូចំណែកអេនជ្រូក៏ខំថ្មីក្រក្រក្រហឹមដាក់បងប្អូនជីដូនមួយរបស់គេម្នាក់នេះបើអ្នកផ្សេងមកនិយាយបែបនេះធានាបានថាងាប់ដែលសាររទេះជើងរបស់គេមិនខានសំណាងវាជាសាច់ញាតទៅគេព្រមនេះអានេះមានន័យថាម៉េចអ្នកទាំងពីរត្រូវជីស្អីនឹងគ្នាអេម៉ាបាត់ស្លាំងកាំងរហ័សស្រ័យសួរអេនឌៀសបើនាងស្ដាប់មិនច្រឡំអេនឌៀសនិងអេនជីរ៉ូហៅគ្នាថាបងប្រុសប្អូនប្រុសវាមានន័យថាម៉េចម៉េចក៏នាងមិនដឹងរឿងអីអញ្ចឹងនាងចាប់ដឹងមែនទេអេម៉ាខ្ញុំប្រាប់ឲ្យដឹងក៏បានខ្ញុំនិងអេនជីរ៉ូគឺជាបងប្អូនជីដិនមួយនឹងគ្នាខ្ញុំសាច់ខាងស្រីយាយទូតរបស់ខ្ញុំរៀបការចេញពីផ្ទះត្រូវប្រាណនាមតកោខាងប្ដីហើយជាម៉ាហ្វៀដែលមានឥទ្ធិពលដូចគ្នាដោយត្រកូលអឡង់សេះ
តើកូនរបស់ខ្ញុំកាន់សេះមានតអ្នកចំណាត់មុននឹងសមាជិកប៉ុណ្ណោះដែលដឹងតើបយើងទៅតើងគ្នាមករហូតក្រាន់តែមិនចង់ឲ្យអ្នកក្រាន់ដឹងតែប៉ុណ្ណោះលើនេះនាងបានដឹងហើយថាហេតុអីបានជាខ្ញុំព្រមសហការជាមួយនឹងប៉ារបស់នាងក្រុមសិក្សារបស់ខ្ញុំធំចង់ធ្វើអីមិនបានងាយទេហើយសង្ឃឹមថាស្អាតនេះក្រុមគ្រួសាររបស់នាងមិនឡើងទៅពួកមុខអេម៉ាចង់ធ្វើជាស្រីរបស់ខ្ញុំកុំលលាបើមិនចង់បាត់ខ្លួនស្ងាត់ស្ងាត់អេឌីងាយតែនិយាយជាមួយអេម៉ាដោយទឹកមុខរឹតស្មាធ្វើដូចគ្មានអីកាត់ឡើងបើចង់ដឹងគេនឹងប្រាប់ឲ្យដឹងពួកលោកបោកប៉ាខ្ញុំចឹងឬអេម៉ាស្រែកសួរដោយទឹកមុខឈឺចាប់នាងមិនស្មានថាប្រឹកក្បត់បែបនេះពីរនាក់ដូចជាសាច់ញាតិនឹងគ្នាអត់មានទេប៉ារបស់នាងក្រាន់តែចង់រត់នេះសកាខ្ញុំក៏យកព្រមតែប៉ុណ្្នឹងគេអំបានសួរនាំខ្ញុំនឹងណាថាខ្ញុំស្កតអេនជីរ៉ូឬក៏អត់អេឌីងញាក់ស្មាលើកចិញ្ចើមគេមិនបានបោកអ្នកណាអីបន្តិចទេហើយលោកនៅមានស្អីស្អីជាមួយអ្នកនោះទៀតអេម៉ាខំថ្មីនិយាយដាច់ដាច់យូរទៅត្រឹមចង្អុលវាងបត់អត់មានទេខ្ញុំមិនបានធ្វើអីបងថ្លៃខ្ញុំអីបន្តិចក្រាន់តែវាក្រាន់តែជាផែនការលេសាយប៉ុណ្ណោះក្រាន់តែចង់ដឹងថាបងប្រុសខ្ញុំមកគេស្រឡាញ់ប្រពន្ធខ្លាំងប៉ុណ្ណាតែប៉ុណ្ណោះឯងអំប្រុសខ្ញុំបិជាឲ្យធ្វើអេឌីងញាក់ស្មាដោយមិនចាប់អារម្មណ៍ក្រំតាជាផានការបោកឲ្យអែនជ្រើប្រចាំតែប៉ុណ្ណោះឯងហើយវាបានផលយ៉ាងល្អខ្ញុំស្អប់ពួកលោកស្អប់ស្អប់នាងស្រែកខ្លាំងៗដែលគ្រប់យ៉ាងវាមិនបានដូចចិត្តដោយខ្ញុំក្រចកនឹងបាត់ដៃខ្លួនឯងឡើងមុតខ្លួនបានក៏យោទៅត្រឹកស្អប់មែនឬអត់ខ្ញុំមិនដឹងប៉ុន្តែបើខ្ញុំគ្មានប្រាក់គ្មានអំណាចនាងប្រហែលជាមិនរត់មករកស្រាប់តែភិហ៊ុន 30% របស់ប៉ានាងខ្ញុំទិញទៅចាស់ប៉ានាងនឹងបានសឹកស្រួលមានប៉ាឲ្យបំផ្លាញលេងទៀតចំណែកនាងខ្ញុំអាចប្រាក់មួយចំនួនអេម៉ាមិនឲ្យនាងទៅដដៃទៅទេនៅនាងដូចជានាងធ្លាក់ពីឋានសួគ៌បានយ៉ាងម៉េចទៅបន្តិចទៀតមនុស្សរបស់ខ្ញុំជូននាងត្រឡប់ទៅផ្ទះវិញហើយកំចង់ធ្វើស្អីទៀតខ្ញុំដឹងគ្រប់សកម្មភាពរបស់នាងហើយបើមិនចង់ត្រូវអ្នកកសែតសួរនាំអីច្រើនខ្ញុំណែនាំឲ្យនាងនៅតែក្នុងផ្ទះស្អាតនេះព្រោះពេលនេះប៉ារបស់នាងប្រហែលជាត្រូវប៉ូលីសនាំទៅសួរចម្លើយបាត់ទៅហើយអេឌីងក៏ក្បាលឲ្យអង្គរៈនាំអេម៉ាទៅផ្ទះរបស់នាងវិញគេមិនចង់និយាយអីច្រើនព្រោះយ៉ាងណាក៏អេម៉ាជាមនុស្សស្រីដែលមិនតាន់ហ្គេមរបស់ពួកគេតែប៉ុណ្ណោះភាពលឹបលន់ធ្វើឲ្យនាងកាត់ចិត្តរិះសាចង់ធ្វើបាបអ្នកដទៃបដែលប៉ុណ្ណឹងចាត់ទុកថាច្រើនគួសមហើយអេម៉ាខំមាត់ក្នុងចិត្តទាំងដែលមានទឹកមុខស្រីឆ្លាំងនាងទៅត្រាំជើងដើរពឹងទ្រូងទៅតាមកូនចៅរបស់អេឌីចេញពីសិង្ហាយនាងប្រហែលជារស់នៅអ៊ីតាលីនេះមិនបានទៀតទេត្រូវតែនៅកន្លែងផ្សេងផ្ទះរបស់ម៉ាក់នាងនៅបារាំងក៏ល្អជាងទីនេះដែរពេលនេះខ្ញុំក៏ទៅវិញតែអេឌីអរគុណដែលឯងសហការជាមួយខ្ញុំអេនជ្រោដាទៅអាប់កសោបវាងបាត់ព្រមទាំងប្រាប់អេឌីដែលឈរនៅកណ្ដាលបន្ទប់ខ្លួនប្រាំចាំដូចគេដែរពេលនេះអីទេហើយរៀបចំពិធីមង្គលការពេលណាប្រាប់មកចុះចាំខ្ញុំទៅចូលរួមបងថ្លៃបើអេនជ្រោបោះបងពេលណារត់មកជ្រប់នឹងទ្រូងខ្ញុំបានខ្ញុំរីករាយអេឌីមិនភ្លេចញញឹមស្រស់មុននឹងនិយាយផ្អែមល្ហែមដាក់វាងបាត់គេជួយចិត្តស្រីបែបនេះស៊ូមិនរៀថយគេវិតឡងស្នើទៅហើយសំណាងល្អដឹងថាជាបងថ្លៃទៅហាមចិត្តតន់កុំអីអាប្អូនប្រុសតើរកថ្មីទៅនេះប្រពន្ធខ្ញុំតោះទៅវាងបាត់កុំទៅចាក់អារម្មណ៍វាបងមិនបោះបងអូននឹងកូនទេខ្ញុំទៅមុនណាស់ប្រពន្ធនឹងកូនខ្ញុំងងុយដេកហឹបអេនជ្រោរែងវាងបាត់ឲ្យមកនៅក្រៅខ្នងដល់ការប្រច័ណ្ឌហួងខាញ់ខណៈពេលដែលនិយាយជាមួយអេឌីមុននឹងលើក3នាងដើរនាំចេញពីបន្ទប់នេះដល់អេឌីតាមអត់ញញឹមបងអាប់មិនបានមើលអែនជ្រោចាស់ហួងហាញប្រពន្ធណាស់កំ pl ាយមែនទេគេគ្មានផ្លូវដាត់តាមកលងរបស់បងជាដនមួយទេអាយអលអែនវាងបាត់ស្រែកផ្លត់មកលើកដៃអបកោរបស់អែនជ្រោព្រោះខ្លាចធ្លាក់ហើយពេលដាក់បាត់ភ័យកូកដាំទ្រុងរបស់គេតិចតិចមួយដៃព្រមទាំងសម្លាក់សម្លឹងគក់ទៅគក់ខ្លាំងខ្លាំងទៅកំពុងតែចុករួយរកមនុស្សមកម៉ាសាឲ្យលំអមអែនជ្រោមិនថាឲ្យបណ្ដាយឲ្យនាងគក់តាមសបាយថែមទាំងនិយាយដើមមានអារម្មណ៍ល្អនឹងបាញ់ខ្សែភ្នែកព្រាកព្រាកដាក់ទៀតផងធ្វើឲ្យវាងបាល់ទម្លាក់ដៃចុះមកកក្រហមងៀងដែលការអឹមអៀនមនុស្សឈួតនេះត្រូវការបានគ្រប់ពេលវេលាមែន
ពេលដើរមកដល់ខាងក្រៅអាឡានកុំនីមនីបើកទ្វារឡានឲ្យទៅអែនជេរ៉ូដាក់នាងក្រមុំទៅក្នុងឡានហើយកុំនីមនីឡើងទៅអង្គុយក្បែរចំណែកអាឡាននិងជីអូវ៉ានីដែរជួនអ្នកបើកឡាននោះក៏បើកជាឡានចេញពីសេះហៅរបស់អែនឌីសសំដៅភើមកគ្រឹះអាឡាំងសេសភ្លាមអាឡានបើកទ្វារចូលមកចតនៅមុខភើមកគ្រឹះអាឡាំងសេសហើយកុំនីមនីចុះពីឡានទៅបើកទ្វារឲ្យច្បាយអែនជេរ៉ូចុះមុនហើយក៏ឈរចាំឲ្យវ៉ាក់បតចុះតាមក្រោយមុននឹងនិយាយញេកញេកធ្វើឲ្យវ៉ាក់បតអត់ច្រេញមិនបានអូយឈឺអស់ហើយនេះអញចរធ្វើជាចាប់ពោះដល់ពេលនេះហាមចាំព្រោះត្រូវអែនឌីសដាល់ច្រានកដាប់ដៃដែលតាមពិតទៅមិនបានឈឺអីណាស់ណាប៉ុន្តែចង់ម្នាក់ម្នាក់ដាក់ប្រពន្ធតែប៉ុណ្ណោះឯងនេះគ្រាន់តែជាគ្រឿងខ្លាមរងចាំស្បកធំតែប៉ុណ្ណោះអំបាញ់មិនមិនឃើញមានស្រេចឈឺអីផងវាក់បាល់សង្កត់ដៃខ្លាំងខ្លាំងលើសាច់ដុំពោះរឹងកំព្រឹសរបស់គេអូយទៅដំដំប្រពន្ធសម្លាញ់ដឹងតែថាប្តីក្រំក្នុងហើយនេះអូយបាញ់មិននៅក្នុងដើមសើចឈឺប្រមាណតែពេលនេះឈឺហើយប្រពន្ធនៅត្រូវជួយប្តីបន្តិចអូយអែនចារ៉ូធ្វើមុខឈឺចាប់មុននឹងលើកដៃដាក់លើស្មាទៅស្ដាងឲ្យនាងក្រមុំជួយគ្រាចូលផ្ទះក្រៅស្នាមញញឹមដេញជើងតាន់របស់កូនចៅអាឡាននិងជីអូវ៉ានីងាកទៅវិញចាប់ដាក់គ្នាព្រមទាំងរួចសាច់និងភាពមាយារបស់ចវាយអាចចាំចាំឲ្យគេហៅពេលឲ្យជាងទេក្រៃលោកក្រំក្នុងវាក់បតក៏អត់ព្រួយបារម្ភពីគេមិនបានឬថាគេឈឺមែនតើបើអញ្ចឹងនឹងបានហៅពេទ្យឲ្យមកមើលការៈបន្តិចក្រៃលោកកាត់អីធ្ងន់ធ្ងរបាច់ទេពេលងូតទឹកហើយលាបថ្នាំបន្តិចបើអញ្ចឹងចាំស្អែកទៅរកពេទ្យអញ្ចឹងប្រាប់ព្រមទៅទៀតដែរនាងក្រវងមកក្តោបសៀស្តាម្នីម្នាក់ដើរមករកពេទ្យដែលឃើញចវាយចុះពីឡានអ្នកបំរើក៏មានការភ័យព្រួយដែរពេទ្យដែលដឹងដំណឹងប៉ុន្តែក៏ព្យាយាមធ្វើខ្លួនឲ្យនឹងធឹងលោកឡៃអិននៅស្រីយ៉ាងម៉េចហើយពួកខ្ញុំបារម្ភខ្លាចថាមានគ្រោះថ្នាក់ខ្ញុំឲ្យគេត្រៀមទឹកដែរនឹងថ្នាំនៅបន្ទប់រីរោះហើយលោកអាឡាន់តេម៉ូរីកាសិស្តាសួរមិនគេមិនអាយព្រឹកបារម្ភតែទឹកមុខនឹងធឹងមិនបានបញ្ជាក់ប្រាប់ថាបារម្ភប៉ុណ្ណាមានតែកែវភ្នែកប៉ុណ្ណោះដែលមើលដឹងថាព្រឹកបារម្ភខ្លាំងអ្នកដរស់នៅជាមួយយូយាតែងតែដឹងច្បាស់អរគុណសិស្តាហើយក៏អរគុណសម្រាប់គ្រប់គ្នាដែលខ្ញុំនឹងវាងបត់រួមទាំងអ្នកនាងមានសុវត្ថិភាពកុំបារម្ភនាំគ្នាទៅសម្រាប់ចុះចាំខ្ញុំឲ្យវាងបត់លេបថ្នាំឲ្យអែនចរងើកក្បាលញញឹមដាក់ប្រាប់សិស្តានឹងគ្រប់គ្នាដែរមករងចាំដល់ការព្រួយបារម្ភពេលនិយាយរួចរាល់ក៏ងាកមកធ្វើភ្នែកសន្ទនដាក់ប្រពន្ធមុននឹងឲ្យនាងក្រមុំគ្រាឡើងទៅចាត់លើទុកឲ្យសិស្តានឹងអ្នកបំរើមើលមកគ្នាព្រមទាំងដកដង្ហើមធូរទ្រង់ដែលគ្មានអ្វីធ្ងន់ធ្ងរកាត់ឡើងដូចតែខ្លាចពួកគេបបាយគ្នាទៅបន្ទប់ដេករៀងៗខ្លួនបណ្ដោះឲ្យទូនៅទីនោះជារបស់ភរជាមើលថាស្វាមីពេលមកដល់បន្ទប់ដេកអែនជេរ៉ូក៏មិនព្រមប្រលែងដៃងាយងាយវាក់បតដាំគេទៅអង្គុយនៅលើគ្រែធំមុននឹងមើលគេដែរមិនព្រិចភ្នែកដែលធ្វើឲ្យមិនត្រឹកដូចគ្នាព្រោះនៃជំងឺធ្វើរឹកងងក់ដូចកូនក្មេងបងងើបទឹកសិនតែចាំអើលេបថ្នាំឲ្យនាងក៏បំប្រាប់អ្នកដែលអង្គុយប្របេះប្របេះនៅលើក្រេះគេអង្គុយថ្មើងសម្លឹងមើលនាងធ្វើឲ្យនាងក៏មកអត់អំអៀនមិនបានសឹងទៅធ្វើខ្លួនមិនត្រូវស្រុបទៅគេឈឺឬក៏មិនឈឺអត់ប្រកបងើបទឹកជាមួយគ្នាសៀស្តាប្រាប់ថាត្រៀមទឹកក្តៅឲ្យហើយអញ្ចរប្រាប់ហើយក៏ទាញខ្សែក្រវ៉ាត់ចេញពីខោជឺតៗប្រឡេះលើអាវទាញរូតតាទៅអស់មុននឹងបណ្ដាយឲ្យខោធ្លាក់ទៅនៅនឹងចុងជើងលើកជើងចេញហើយសាខោក្នុងយឺតៗដាក់ខ្សែភ្នែកមុតស្រួចនៅតែសម្លឹងមើលក្តាមតូចដែលឈោមើលមកគេមិនព្រិចភ្នែកដោយចង់ដឹងចង់ឃើញរហូតដល់ថ្ពាល់ក្រហមញ៉ឹងពេលដែលគេទាញខោក្នុងចេញពីតកៀបបាក់ខ្សាច់នាងក៏ខំមាត់បាយខ្លួនគេចដល់ការអំអៀនរូបចំពងក៏នៅប្របេះប្របេះធ្វើឲ្យអញ្ចរចង់ចាប់ទាញវាក្រវែងចាំមែនតែនងាប់ហើយអន្តផ្លាក់ក្អែសិនល្អជាងវាងបតប្រាប់គេដោយបេះដូងលោតមន្ត្រីចង្វាក់មនុស្សឈួតនេះចូលចិត្តធ្វើឲ្យនាងក្តៅមុខបានគ្រប់ពេលវេលាបាទទេមកប្រែដោះឲ្យហើយចាំចោះត្រាំទឹកក្តៅជាមួយគ្នាល្អជាងអែនចរោចូលមកឈប់ពីក្រោយទៀងចង្កេះទៅស្ដាងមកបៀតព្រមទាំងដោះរៀបចំពងចាញ់ចាងងាយដែលវាងបតមិនតាន់បានត្រៀមខ្លួនរៀបចំពងក៏ធ្លាក់ទៅនៅនឹងចុងជើងពេលនេះខ្លួនប្រាណរបស់នាងមានតែខោក្នុងប៉ុណ្ណោះ
វាងបាត់រហ័នលើកដៃបិទដំទ្រូងព្រឺសបខ្ចាក់ខ្ចាក់ពេលដែលអិនចរោអានថាក្នុងរបស់នាងថ្នមថ្នមធ្វើឲ្យមានអារម្មណ៍ស្រីស្រាបសោះសាច់មុននឹងទៅលើកកដៃក្រហមដែលសាត្រូវកំណាត់ចងមកថាបលួងលោមលោកលែនវាងបាត់ហើយឈ្មោះគេដែលសំនិញោមកកក្រហមងៀងទទួលដឹងដល់ភាពរឹងមាំដែលពិតនឹងកបេះគូតរបស់នាងហឹបអិនចរោរំកិលបបោមាត់មកថាបស្មារបស់វាងបាត់ហើយក៏លើកបីនាងណាប់ដាចូលបន្ទប់ទឹកដល់ពេលនេះក្រអូបប្រហែលទៅដល់ទៀនក្រអូបដែលសៀសតាអុចអោយអាងចាងកុតស៊ីដែលបើកប្រព័ន្ធទឹកពុះអាចរត់រលអិនជ្រោដាក់វាងបត់ឲ្យឈរយឺតៗខ្លួនប្រាណណេបណិតចិត្តគ្នាធ្វើឲ្យគេក្តៅភេភេដែលភ្លើងប្រាថ្នាមុននឹងចាប់នាងឲ្យងាកមករកហើយក៏អន្តថាបបោមាត់ចង្ការប្លោះក៏គល់ទ្រូងទៅសងខាដែលនាងក្រមុំនៅទៅលើកដៃបិទបាំងមុននឹងរកកលដៃចាប់ចង្កេះខោក្នុងហើយបន្តខ្លួនទីវាតម្រាក់តល់តដល់ចុងជើងកំពុងជួយចាត់ចាប់បានប្រិមត្តជាទីស្លាញ់រងចាំតដល់ស្ដាប់ភាពបន្តនៅវេលាក្រោយទៀតបាយបាយ